ទឹកកម្ពុជាគុណខ្មែរបាទទស្សនិកជនជាទីគោរពនិងជាទីមេត្រីជាដំបូងខ្ញុំបាទក៏សូមជូនសមាជិករបស់កីឡាករទាំងពីរបង្គុលក្រហមស្លៀកខោពណ៌ក្រហមទម្ងន់65គីឡូក្រាមកម្ពស់1ម៉ែត្រ71ធ្លាប់ប្រកួតចំនួន165ដងឈ្នះ119ដងចាញ់44ដងនិងស្មើ2ដងព្រោះដៃគូឲ្យសន្លប់ចំនួន30ដងគឺជាសិស្សមកពីក្លឹបគុណខ្មែរអន្តរជាតិដែលមានគ្រូបង្វឹកគឺលោកស្វាយសុខុនលោកស្រីនៅនាងកញ្ញាក៏សូមស្វាគមន៍វត្តមានរបស់កីឡាករបង្គោលក្រហមគុណខ្មែរលោកសំណាដែលឡែកសម្រាប់បង្គោលឃីវស្លៀកខោពណ៌ឃីវទម្ងន់65គីឡូក្រាមកម្ពស់1ម៉ែត្រ74ស្ថិតិប្រកួតចំនួន95ដងឈ្នះ63ដងចាញ់31ដងនិងស្មើ1ដងផ្ដួលដៃគូឲ្យសន្លប់ចំនួន14ដងគឺជាកីឡាករមកពីសាធារណរដ្ឋសហព័ន្ធប្រេស៊ីលលោកស្រីអ្នកនាងកញ្ញាក៏សូមស្វាគមន៍វត្តមានរបស់បង្គោលឃីវ Victor Hugo Nunez កីឡាករទាំងពីរស្ដាប់បទវិជានៃការប្រកួតប្រដាល់គុណខ្មែរពីលោកអញ្ញាកណ្ដាលម៉ាក់សាមឿនប
ចាប់ក្រុមត្រៀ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 មប្រុងព្រៀបប្រកួតប្រដាល់គុនខ្មែរគូទី3ដែលជាគូមិត្តភាពអន្តរជាតិកម្ពុជាប្រេស៊ីលទឹកទី1 Round 1បាទការប្រកួតគូមិត្តភាពបាទគុនខ្មែរប៉ះជាមួយនឹងប្រេស៊ីលបង្គោលក្រហមឡុងសំណាងបង្គោលខៀវបាទគឺ Victor Hugo Nunes បាទគឺបើកឆាកទឹកដំបូងបាទគេថាមានតែទឹកប៉ុណ្ណោះបាទប្រដំទៅសងបាទគឺវាយ3ទឹកតែម្ដងបាទអញ្ចឹងដូច្នេះបាទទឹកទី1នេះគឺមិនស្ទាបស្ទងទេបាទវាយតែ3ទឹកទេបាទគឺដាច់ស្រេច3ទឹកតែម្ដងបាទសម្រាប់គូមិត្តភាពបាទគុនខ្មែរប៉ះជាមួយនឹងកីឡាករប្រេស៊ីលបាទទាត់ជើងក្រោមរបស់ឡុងសំណាងបាទធាក់ឆ្វេងមួយបាទចលងមួយពីបាទនូណេសទាត់ស្ដាមមួយរបស់ឡុងសំណាងដើរចូលជង្គង់មួយរបស់សំណាងធាក់ឆ្វេងមួយរបស់ឡុងសំណាងបាទចលងឆ្វេងបាទរបស់បាទហ៊ូហ្គោនូណេសបាទនូណេសថយទាត់ជើងក្រោមចាក់ជើងក្រោមអីយ៉ាប្រយ័ត្នគ្នានេះគ្រូធាក់ឆ្វេងរបស់ឡុងសំណាងដើរចូលកែងមួយរបស់ឡុងសំណាងទៅលើនូណេសបាទតាត់ក្រោមម៉ាត់ឆ្វេងបាទប្រយ័ត្នគ្នារៀងខ្លួនបាទតាត់ឆ្វេងមួយរបស់បាទឡុងសំណាងបាទតាត់ក្រោមបាទតាត់ជើងឆ្វេងតាត់សងវិញដូចគ្នាម៉ាត់ឆ្វេងស្រាលស្រាលដើរចូលអីយ៉ានូណេសរ៉េកែងនូណេសរ៉េកែងឡុងសំណាងបាត់កែងម៉ាត់ឆ្វេងស្ដាំម៉ាត់ឆ្វេងស្ដាំតាត់ជើងក្រោមចាក់ជើងមួយអោបជាប់គ្រៀកជាប់គ្រៀកជាប់ពីឡុងសំណាងជង្គង់មួយរបស់ឡុងសំណាងស្រាលស្រាលបាត់ពោះទឹកមួយរបស់ឡុងសំណាងសងវិញពីនោះនេះអោបគ្រៀកគ្នាជាប់សាថ្មីគ្រៀកគ្នាជាប់សាជាថ្មីម្ដងទៀតជង្គង់មួយរបស់បាទឡុងសំណាងបាទជង្គង់មួយរបស់នោះនេះជង្គង់សងរបស់ឡុងសំណាងម៉ាត់ឆ្វេងស្ដាំទាត់ជើងក្រោមមួយខុសពីឡុងសំណាងម៉ាត់ស្ដាំមួយរបស់ឡុងសំណាងទាត់ជើងក្រោមរបស់នូណេសតែឆ្វេងរបស់ឡុងសំណាងបាទទាត់ជើងក្រោមមួយរបស់ឡុងសំណាងម៉ាត់ឆ្វេងស្ដាំនោះកែងមកអូយជង្គង់របស់ជង្គង់របស់ឡុងសំណាងទាត់ជើងក្រោមរបស់ឡុងសំណាងបាទទាត់ជើងក្រោមមួយទៀតរបស់ឡុងសំណាងបាទម៉ាត់ឆ្វេងស្ដាំអោបគ្រៀកជាប់ជង្គង់របស់ឡុងសំណាងជង្គង់របស់នោះនេះប៉ែងឲ្យដួលមួយពីឡុងសំណាងបាទយ៉ាងម៉េចទៅហើយប្រកួតបន្ត continue បាទចប់ចាប់ទឹកទី1 round 1កាន់តែជក់ចិត្តជាងនេះបាទសម្រាប់ការប្រកួតបាទរបស់បាទអ្នកទាំងពីរអ្នកឲ្យទឹកចេញក្រៅ second out ប្រដាល់គុនខ្មែរគូទី3ដែលជាគូមិត្តភាពអន្តរជាតិកម្ពុជាប្រេស៊ីលទឹកទី2 round 2ប
បាទការប្រកួតគូមិត្តភាពអន្តរជាតិគុនខ្មែរប៉ះជាមួយនឹងប្រេស៊ីលបាទទឹកទី2បាទចាប់ដើមហើយឡុងសំនៀងបង្គោលក្រហមគុនខ្មែរបង្គោលឃីវនុនេសមកពីប្រទេសប្រេស៊ីលបាទអ្នកទាំងពីរការ៉ាទឹកមួយរៀងខ្លាច់គ្នានេះអូយូចូលទៅបុកកែរបស់ឡុងសំនៀងតែអត់ត្រូវបាទនុនេសនេះក៏មិនធម្មតាដែរបាទពិសោធន៍ប្រកួតជាង100ដងដូចគ្នាបាទមិនធម្មតាបាទចូលទៅពីនុនេសបាទរុះកែងមួយបាទសំនៀងបាទបិទកែងជាប់ទាត់ឆ្វេងរបស់ឡុងសំណាងទាត់ស្ដាំរបស់នូណេសម៉ាត់ស្ដាំមួយរបស់បាទឡុងសំណាងទាត់ជើងក្រោមរបស់នូណេសបាទម៉ាត់ឆ្វេងមួយរបស់ឡុងសំណាងបាទធាក់ឆ្វេងមួយរបស់នូណេសជង្គង់មួយរបស់នូណេសជង្គង់មួយរបស់ឡុងសំណាងបាទគ្រាកជាប់រុញចេញពីនូណេសបាទម៉ាត់ស្ដាំមួយធាក់ឆ្វេងមួយរបស់ឡុងសំណាងបាទរត់កែងមួយអូកែងទី2យ៉ាងម៉េចហើយមិនអីគឺបាត់ដៃស្នាមមួយរបស់ឡុងសំណាងបាទមាត់ស្នាមថែមមួយទៀតរបស់ឡុងសំណាងនោះនេះចូលទៅដោដៃជាមួយនឹងឡុងសំណាងបាទដូចចង់ទុនតិចតែមិនអីអាចបន្តកែដួលបាត់ហើយអត់អីទេដួលនេះដួលរអិលជើងទេទាត់ក្រោមរបស់នូណេសបាទទាត់ស្នាមក្រោមរបស់ឡុងសំណាងសងមកវិញធាក់ឆ្វេងមួយរបស់ឡុងសំណាងដើរចូលឡុងសំណាងចលោមួយចលោមួយធាក់មួយរបស់ឡុងសំណាងមកកែងមួយអូយបាទកែងមួយទៀតរបស់ឡុងសំណាងបាទគ្រាកគ្នាជាប់គ្រាកជាប់គ្រាកជាប់ជង្គង់មួយរបស់ឡុងសំណាងបាទចាប់ប៉ែងឲ្យដួលតែម្ដងបាទដើរចូលបាទឡុងសំណាងដើរចូលនោះនេះក៏ដើរចូលបាទមួយថយសិនឥឡូវសំណាងថយនោះនេះដើរចូលអីយ៉ាបុកកែងមួយអត់ត្រូវបាទដើរចូលពីនូណេសបាទសំណាងបាត់កែងណែដូកែងមួយជាមួយនូណេសអត់ត្រូវដូចគ្នាអោបជង្គង់មួយរបស់ឡុងសំណាងជង្គង់ទី2របស់ឡុងសំណាងជង្គង់ទី3របស់ឡុងសំណាងរុះកែងមួយរបស់ឡុងសំណាងកែងសងរបស់នូណេសធាក់ស្ដាំមួយរបស់ឡុងសំណាងអូយបាទមានទៅមានមកអ្នកទាំងពីរជង្គង់របស់ឡុងសំណាងហើយក៏ចាក់សោជាប់តែម្ដងបាទពីនូណេសបាទវិចទ័រហ៊ូហ្គោនូណេសបាទម៉ាត់ពោះទឹកមួយរបស់ឡុងសំណាងបាទម៉ាត់ស្ដាំម៉ាត់ឆ្វេងថែមស្ដាំកែងមួយរបស់សំណាងនោះអ្នកក៏សងមកវិញបាទពោះទឹកមួយរបស់ឡុងសំណាងដួលងើបមកវិញរួចតែក៏មិនធ្វើបាទអោបគ្រាកគ្នាជាប់បាទម៉ាត់ពោះទឹកមួយរបស់សំណាងចាប់បោកឲ្យដួលតែម្ដងបាទពីឡុងសំណាងរួចក៏ជាប់ទឹកទី2 and of round 2 kiss ផ្ដល់តាមពលខ្លាំងត្រជាក់បំពង់កនៅទឹកចេញក្រៅ second out ប្រដាល់គុនខ្មែរគូទី3ដែលជាគូមិត្តភាពអន្តរជាតិកម្ពុជាប្រេស៊ីលទឹកទី3ជាទឹកប្រាច់ព្រាត់ Final Round បាទការប្រកួតគូមិត្តភាពអន្តរជាតិគុនខ្មែរប៉ះប្រេស៊ីលបាទទឹកទី3ដែលជាទឹកចុងក្រោយបង្គោលក្រហមឡុងសំណាងបង្គោលគីវបាទ Victor Hugo Nunes បាទទឹកនេះនឹងសម្រាប់ជ័យក្តីគ្នាបើចប់ចាំមើលថាអ្នកណាឈ្នះអ្នកណាចាញ់ឬក៏លទ្ធផលយ៉ាងណាឬក៏មិនបញ្ចប់ទឹកយើងទស្សនាទាំងអស់នេះចូលមកម៉ាត់ឆ្វេងសាពីបាទនោះណេះដោដៃស្ដាំជាមួយនឹងឡុងសំណាងម៉ាត់ឆ្វេងរបស់ឡុងសំណាងម៉ាត់ឆ្វេងទាត់ឆ្វេងសងរបស់ឡុងសំណាង
នូណេះដើរចូលសេរីចង់កែងមួយអូយរបស់ឡងសំណាងបាទសំណាងចង់បែងជើងដួលប៉ុន្តែនូណេះដឹងខ្លួនទាត់ដកខ្លួនចេញម៉ាត់មួយស្រាស្រារបស់នូណេសបាទម៉ាត់ស្រាមួយរបស់ឡងសំណាងអូយពេញមុខរបស់នូណេសតែម្ដងបាទទាត់ជើងក្រោមរបស់នូណេសមួយទៀតនូណេសដើរចូលធាក់ឆ្វេងមួយរបស់ឡងសំណាងបដាច់ចង្វាក់របស់នូណេសដើរចូលព្រុសកែងមួយនូណេសមិនដឹងថាធ្វើយ៉ាងម៉េចនូណេសមិនដឹងធ្វើយ៉ាងម៉េចបាទមានរបួសតិចហើយបាទសម្រាប់នូណេសសម្រាប់ប៉ុន្តែមិនអីអាចបន្តការប្រកួតបាននូណេសនៅតែការបាទដើរចូលទៅសម្រាប់មកជើងចំកញ្ចឹងកក៏មិនអីដើរចូលមកស្ដាំនូណេសសំណាងបាទថយគេចមុខដែរខ្លាចត្រូវកែងអោបគ្រាកជាប់គ្រាកជាប់គ្រាកជាប់ពីឡងសំណាងគ្រាកជាប់ពីឡងសំណាងជឹកគង់មករបស់ឡងសំណាងបាទសេរីជឹកគង់បានទី2តែត្រូវលោកម៉ាក់សមឿនបាទគឺចូលទៅខាត់តាន់បាទបំបែកឲ្យចូលសាថ្មីម្ដងទៀតម៉ាត់ឆ្វេងម៉ាត់ពោះទឹកមួយបាទរបស់ឡងសំណាងកែងមួយរបស់ឡងសំណាងជុកគង់មួយរបស់ឡងសំណាងជុកគង់មួយទៀតរបស់ឡងសំណាងកែងមួយទៀតរបស់ឡងសំណាងជុកគង់របស់ឡងសំណាងអូយតសៅនោះណេះគាត់តស៊ូគាត់ទប់បានទុនហើយគាត់នៅតែទប់បានតតែដល់ទឹកទី3បាទបន្តការប្រកួតទៀតបាទម៉ាត់អត់ទេចលមួយពីឡងសំណាងនោះណេះកំពុងតែដើរចូលតែធ្វើយ៉ាងណាបាទចូលទៅអាចចិតឡងសំណាងបានឡងសំណាងដឹងតែមិនអោយចូលចិតគឺធាក់បដាច់ចង្វាក់ថយសិនថយសិនឡងសំណាងថយសិនដើរចូលពីនោះណេះសំណាងថយធាក់បដាច់ចង្វាក់បាំងតាំងឃុំបាំងមុខខ្លាចត្រូវកែងបាទម៉ាត់ពូទឹកមួយម៉ាត់ស្ដាំថែមួយទៀតទៅលើមុខរបស់បាទវីកទ័រហ៊ូហ្គោនូណេសបាទអោបគ្រាអត់ទេនោះណេះក៏មិនអោយគ្រាដែរបាទរៀងទុនរៀងខ្លួនថមថយកម្លាំងបន្តិចដែរបាទ40វិនាទីចុងក្រោយបាទនៅក្នុងបាទសង្វៀនទាត់ស្ដាំមួយរបស់បាទឡងសំណាងបាទទាត់ឆ្វេងថែមួយទៀតរបស់ឡងសំណាងនោះណេះដើរចូលចង់តែរុះកែងបាទចង់បដូរកែងចង់ទឹកទី3បាទយ៉ាងមិនទៅហើយបាទយ៉ាងមិនទៅហើយនូណេសបាទទុនហើយបាទទុនខ្លួនតិចហើយបាទបីទឹកពេញបាទតស៊ូជាមួយឡងសំណាងបាទចលោមិនសិនចលោមិនសិនធាក់ស្ដាមមួយឡងសំណាងដើរចូលដើរចូលទាត់ស្ដាមមួយរបស់ឡងសំណាងដាក់ចាប់ទឹកទី3ទឹកទី3 finish final round បាទអញ្ចឹងគឺយើងនឹងបានឃើញថាតើលទ្ធផលបន្តិចទៀតនេះនឹងទៅជាយ៉ាងណាបាទសម្រាប់ការប្រកួតបាទរបស់កីឡាករទាំងពីរបង្គុលក្រហមឡងសំណាងនិងបង្គុលខៀវបាទ Victor Hugo Nunes បាទនេះគឺជារូបភាពបាទដែលដាក់អូយបាទ Nunes បាទមានបញ្ហារបួសដោយសារតែត្រូវកែងមករបស់បាទឡងសំណាងបាទក៏ដូចជាឡងសំណាងក៏ត្រូវខ្លះខ្លះដែរបាទរបស់ Nunes បាទមិនមែនអត់សោះទេបាទចាប់បែងមួយឲ្យដួលបាទក៏មានការបាទដាក់បោះកែងទៅមកបាទវាយទៅមកបាទដូច្នេះបន្តិចនេះយើងនឹងដឹងថាលទ្ធផលនឹងទៅជាយ៉ាងណាគណៈដែលលោកអញ្ញាកណ្ដាលបាទនៅលើសង្វៀនបាទគឺកំពុងតែប្រមូលបាទពិន្ទុបាទពីចៅក្រមទាំង5រូបបាទដោយបាទប្រគល់ជូនទៅគណៈកម្មការដើម្បីបូកសរុបថាតើបាទអ្នកណាគឺបាទជាអ្នកទទួលបានបាទជ័យជំនះឬក៏លទ្ធផលនឹងទៅជាយ៉ាងណាកីឡាករបង្គោលក្រហមឡុងសំណាងមកពីព្រះរាជាណាចក្រក
ម្ពុជាឈ្នះកីឡាករបង្កូខៀវមកពីប្រទេសប្រេស៊ីលដោយពិន្ទុបាទដូច្នេះអបអរសាទរដល់ឡងសំណាងទទួលបានជ័យជម្នះទៅលើកីឡាករប្រេស៊ីល Victor Hugo Nunes ដោយពិន្ទុ